ៅមើលទីតាំងកសិដ្ឋានចិញ្ចឹមជ្រូកព្រៃមួយកន្លែងនៅក្នុងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺផ្ដើមចេញពីចិញ្ចឹម50ក្បាលទេប៉ុន្តែនៅពេលដែលមានបច្ចេកទេសនៅពេលដែលស្វែងយល់អំពីរបៀបនៃការចិញ្ចឹមបានត្រឹមត្រូវមកដល់ពេលនេះគឺកើនចំនួនជ្រូករហូតដល់ប្រមាណជាង 1,000 ក្បាលហើយសូមបញ្ជាក់ដែរថាការចិញ្ចឹមជ្រូកព្រៃនេះក៏មានការលើកទឹកចិត្តដែរពីក្រសួងស្ថាប័នជំនាញទីមួយគឺយើងដឹងហើយថាជ្រូកព្រៃបើសិនបើយើងទៅបបាញ់គឺជាទង្វើខុសច្បាប់ប៉ុន្តែឥឡូវនេះគឺថាគេមានរូបភាពមួយបែបទៀតលើកទឹកចិត្តបើសិនជាការចិញ្ចឹមជាកសិដ្ឋានបច្ចេកទេសត្រឹមត្រូវវិញគឺក្រសួងស្ថាប័នលើកទឹកចិត្តទៅវិញសម្រាប់កសិដ្ឋានចិញ្ចឹមជ្រូកព្រៃមួយកន្លែងដែលស្ថិតនៅឃុំត្រែងត្រយ៉ងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺដែលមានឈ្មោះថាកសិដ្ឋានគិរីរមមានជ័យបានបង្ហាញពីភាពជោគជ័យនៃការចិញ្ចឹមជ្រូកព្រៃដោយផ្ដើមពីការចិញ្ចឹមជ្រូកត្រឹមតែ50ក្បាលទេឥឡូវនេះគឺពង្រីករហូតដល់ប្រមាណជា 1,000 ក្បាលទៅហើយបញ្ជាក់ប្រាប់ក្រុមការងារលោកឆុងយីម្ចាស់កសិដ្ឋានគិរីរមមានជ័យបានឲ្យដឹងថាដើមឡើយលោកដើររកទិញជ្រូកព្រៃនៅតាមសហគមន៍ចិញ្ចឹមជ្រូកព្រៃនានាដោយបានប្រមូលទិញជ្រូកព្រៃប្រមាណជា50ក្បាលយកមកបង្កាត់ពូជជ្រូកព្រៃសុទ្ធដូចគ្នានឹងបានចិញ្ចឹមបែបធម្មជាតិមកដល់ពេលនេះលោកចិញ្ចឹមនឹងបានបង្កាត់ហូហែជាប្រភេទជ្រូកព្រៃសុទ្ធអាចថាមានខ្សែសង្វាក់បានគ្រប់គ្រាន់ហើយដោយមានរយៈពេល3ឆ្នាំតាំងពីឆ្នាំ2021ដល់2024ជ្រូកព្រៃរបស់គាត់នៅក្នុងកសិដ្ឋានគឺមានប្រមាណជា 1,000 ក្បាលហើយចិញ្ចឹមគឺមានច្បាប់អនុញ្ញាតត្រឹមត្រូវពីអាជ្ញាធរនិងស្ថាប័នជំនាញលោកប្រធានកសិកម្មបានលោកប្រធានកសិដ្ឋានរូបនេះបានបញ្ជាក់ថាបើនិយាយពីលក្ខណៈខុសគ្នារវាងការចិញ្ចឹមជ្រូកព្រៃនិងជ្រូកស្រុកគឺជ្រូកក្នុងស្រុកឆាប់ទទួលបានផលជាងប៉ុន្តែការចិញ្ចឹមជ្រូកព្រៃស្រួលចិញ្ចឹមជាងជ្រូកស្រុកព្រោះជ្រូកព្រៃអាចចិញ្ចឹមឲ្យស៊ីចំណីតាមបែបធម្មជាតិដែលគ្រាន់តែស៊ីចំណីបន្ថែមដូចជាផ្លែល្ពៅដំឡូងស្មៅស្វាយកំទុំទេសមរុំនឹងកតុជាដើមហើយក្រៅពីនោះគឺមានជ្រូកព្រៃដើរស៊ីចំណីតាមធម្មជាតិបន្ថែមផ្សេងទៀតក្នុងកសិដ្ឋានហើយជ្រូកព្រៃនេះគឺមិនងាយមានជំងឺផ្ដេសផ្ដាស់ទេរីឯតម្លៃវិញក៏ថ្លៃជាងជ្រូកក្នុងស្រុកដែរគ្រាន់តែជ្រូកស្រុកឆាប់បានផលជាងមានន័យថាបើចិញ្ចឹមរយៈពេល1ឆ្នាំបាន100គីឡូប៉ុន្តែបើជ្រូកព្រៃវិញគឺថា1ឆ្នាំដូចគ្នាបានតែ50គីឡូប៉ុណ្ណោះលោកបន្តថាពេលនេះគឺកសិដ្ឋានចាប់ផ្ដើមបើកយុទ្ធនាការផ្សព្វផ្សាយដើម្បីបញ្ចេញជ្រូកព្រៃទៅកាន់ទីផ្សារឲ្យបានច្រើនដោយសារតែ3ឆ្នាំមកនេះពុំទាន់បានលក់ដូរទេហើយក្នុងករណីដែលមានបងប្អូនពលរដ្ឋចង់ចេះចង់ចិញ្ចឹមជ្រូកព្រៃលោកក៏អាចចែកពូជបង្រៀនពីបច្ចេកទេសហើយក៏អាចចុះមកកម្មសិក្សាពីសង្វាក់នៃការចិញ្ចឹមជ្រូកព្រៃនៅកសិដ្ឋានផ្ទាល់ក៏បានដែរថ្ងៃនេះខ្ញុំអញ្ជើញសមាគមចុងភៅកម្ពុជាយើងមកទស្សនកិច្ចនៅកសិដ្ឋានខ្ញុំនេះចង់ជំរាបទៅខាងសមាគមចុងភៅថាកសិដ្ឋានចំជ្រូកផឹកខ្ញុំនេះទី1យើងចំជ្រូកព្រៃខុសពីគេទី2យើងចំតាមបទកថាធម្មជាតិហើយយើងមានច្បាប់មានទម្លាប់ពីរដ្ឋាភិបាលដែលចេញឲ្យហៅថាប្រជាជនចំណាអញ្ចឹងនៅពេលដែលយើងចំទៅវាកើតក៏យើងត្រូវធ្វើបទបង្ហាញទៅដល់ខាងសមាគមចុងភៅឲ្យគាត់ដឹងឮថាយើងបានចិញ្ចឹមជ្រូកព្រៃក្នុងលក្ខណៈស្តង់ដារមួយចេញហើយក៏ប៉ុន្តែវាមិនទាន់ថាទលំទលាយណាស់ណានៅឡើយទេគាត់ថាចូលរួមមកសិក្សារួមគ្នាហើយវាយតម្លៃទៅលើសមិទ្ធផលដែលខ្ញុំបានធ្វើប៉ុណ្ណឹងឯងហើយចំពោះការចិញ្ចឹមនឹងយើងកែឆ្នៃកែតម្រូវបន្តទៀតធ្វើយ៉ាងណាឲ្យការចិញ្ចឹមនេះយើងទទួលបានផ្លែផ្កាហើយក៏ជាគំរូសម្រាប់ចែកចាយដល់សហគមន៍ដទៃទៀតដែរបច្ចុប្បន្នយើងចិញ្ចឹមតាំងពីឆ្នាំ2021មកយើងមានច្បាប់ពីរដ្ឋបាលព្រៃឈើណាមកដល់បច្ចុប្បន្ននេះ2024យើងបានជ្រូកយើងថាល្បាក់1,000ចុះបាទ
ការដើមឡើយយើងយកមកពីសហគមន៍ផ្សេងផ្សេងយើងមានជ្រូកប្រហែលជា50 60ក្បាលទេ50ក្បាលនឹងជ្រូកខ្លះក៏វាសុខភាពមិនល្អអីអញ្ចឹងទៅយើងក៏មានការបាត់បង់ខ្លះតែមកដល់បច្ចុប្បន្ននេះយើងគ្រប់គ្រងបានគ្រាន់ជាការបង្ហាញហើយយើងអាចបញ្ចេញបានមួយចំនួនដោយសារយើងរក្សាពូជបានហើយបាទយើងបញ្ចេញណាកន្លងមកយើងអត់ហ៊ានបញ្ចេញដោយសារយើងខ្លាចដាច់ពូជបាទការណែនាំខាងរដ្ឋបាលព្រៃឈើអញ្ចឹងដែរពូជដែលត្រូវបញ្ចេញគឺថាយើងប្រកាសដល់3ដំណាក់កាលនេះមិនអាចបញ្ចេញបានអញ្ចឹងយើងដល់ដំណាក់កាលអាចបញ្ចេញបានមួយចំនួនការចែកពូជនេះយើងមិនបិទទេបាទចែកដើម្បីឲ្យមានការសាយភាយឲ្យបានច្រើនណាហើយយើងណែនាំបច្ចេកទេសក្នុងការចិញ្ចឹមមិនមែនខ្ញុំអ្នកបច្ចេកទេសហ្នឹងធានាថាយើងបង្កើតបច្ចេកទេសថ្មីឲ្យទេគាត់ថាបត់ពិសោធន៍ដែលយើងចិញ្ចឹមកន្លងមកយើងថែទាំវាមិនសុខហើយនឹងមានពេទ្យជំនាញនៅតាមមូលដ្ឋានគាត់ជួយផ្ដល់ជាហៅថាអវាទដល់យើងអញ្ចឹងការធ្វើរយៈពេលកន្លងមកគឺយើងស្រាវជ្រាវនឹងពិសោធន៍កិច្ចការងារទាំងអស់ហ្នឹងយើងបានមួយចំនួនធំហើយហើយទៅថ្ងៃមុខយើងអាចចងក្រងជាកូនសភៅមួយសម្រាប់ថាការចិញ្ចឹមជ្រូកព្រៃមិនដើម្បីឲ្យសុខភាពល្អបើសិនជាគាត់ចង់ចិញ្ចឹមគាត់អាចមករៀនសូត្រពីទីនេះបានយើងចែកម្លែកហើយពូជដែលបញ្ចេញទៅគឺត្រូវតែពូជល្អដើម្បីឲ្យគាត់ចិញ្ចឹមទៅបានចំណេញពូពូជជ្រូកពាក្យថាពូជមួយម៉ាត់គឺវាសំខាន់ណាស់បើយើងចេះតែចាប់ចិញ្ចឹមទេចិញ្ចឹមហើយវាអាចបានផលយើងខាតជាសំណពរផងខ្ញុំថាបងប្អូនមួយចំនួនកន្លងមកនៅក្នុងបណ្ដាញសង្គមយើងឃើញថាដូចជាចិញ្ចឹមទលំទលាយប៉ុន្តែខ្ញុំចុះទៅមើលអត់មានទេមាន2-3ក្បាលអញ្ចឹងទៅហើយដាក់ហាក់ដូចជាផលផុសនៅពេលដែលកំងច្រើនពេលខ្លះគាត់ចង់បានចំណេញលុយគាត់ទៅយកពីប្រជាជិតខាងមកមិនដឹងថាសាវតាជូកយ៉ាងម៉េចអញ្ចឹងខ្ញុំសូមថាកុំសកម្មភាពហ្នឹងយើងគួរកាត់បន្ថយបានកាត់បន្ថយទៅធ្វើម៉េចយើងចេញពីកន្លែងយើងឲ្យមានភាពច្បាស់លាស់នៅទីនេះខ្ញុំសັດផកខ្ញុំគឺថាមុននឹងចេញទៅទីផ្សារយើងត្រូវយកសាច់ទៅពិសោធន៍នៅក្នុងមន្ទីរពិសោធន៍ដូចលោកបណ្ឌិតអ៊ុយដាវីនគាត់បើកមន្ទីរពិសោធន៍ហ្នឹងខ្ញុំទៅពិនិត្យសាច់ពីរដងហ៎បានខ្ញុំហ៊ានខ្លួនឯងហ៊ានហូបបាទបានហ៊ានហូបតើយើងម្ចាស់មិនហ៊ានហូបផងយើងទៅឲ្យអ្នកដតេហូបមិនបានទេនេះជាចំណុចសំខាន់ណាស់ជាមួយគ្នានេះតំណាងសមាជិករបស់សមាគមចុងភៅកម្ពុជាបានសមាគមសហគមន៍ចុងភៅកម្ពុជាចំនួន3រូបដែលបានទៅទស្សនកិច្ចស្វែងយល់អំពីខ្សែសង្វាក់នៃការចិញ្ចឹមជ្រូកព្រៃក៏បានបញ្ជាក់ថាពួកគាត់ពិតជាមានការចាប់អារម្មណ៍ខ្លាំងជាមួយនឹងការចិញ្ចឹមជ្រូកព្រៃក្នុងកសិដ្ឋានមួយនេះព្រោះជាការចិញ្ចឹមបែបធម្មជាតិមានច្បាប់ទម្លាប់ត្រឹមត្រូវហើយពួកគាត់បានត្រៀមរួចរាល់ហើយដើម្បីតាក់ទងជាមួយនឹងកសិដ្ឋាននៅក្នុងការចងបណ្ដាញសហការគ្នាដើម្បីនាំយកជ្រូកព្រៃមកកាន់ភោជនីយដ្ឋានរបស់ពួកគាត់ដោយស្របច្បាប់ក្នុងនេះគឺនឹងពិភាក្សាអំពីតម្លៃនិងបរិមាណនៅក្នុងការផ្គត់ផ្គង់ប្រចាំថ្ងៃតែម្ដងសម្រាប់ខ្ញុំពេលដែលខ្ញុំចុះមកដល់កន្លែងចិញ្ចឹមសត្វខ្ញុំឃើញថាមានការផ្លែកច្រើនបើសិនជាយើងប្រៀបធៀបជាមួយនឹងការចិញ្ចឹមសត្វនៅតាមភូមិស្រុកមួយចំនួនដូចជាស្រុកខ្ញុំដែរបាទប៉ុន្តែនេះគឺជាលក្ខណៈកសិដ្ឋានសុទ្ធហ្មងហើយជាប្រភេទជ្រូកព្រៃបាទអញ្ចឹងសម្រាប់ខ្ញុំឃើញថាការចិញ្ចឹមរបស់គាត់មានថាលក្ខណៈល្អបាទគាត់ឲ្យជ្រូកស៊ីជាលក្ខណៈមហូបធម្មជាតិបាទឧទាហរណ៍ដូចជាឲ្យវាស៊ីដំឡូងឲ្យវាស៊ីល្ពៅឬមួយក៏បន្លែធម្មជាតិហ្មងបាទអញ្ចឹងអត់មានឲ្យជ្រូកទៅស៊ីរបស់ដែលកែច្នៃអីទេហើយសម្រាប់ខ្ញុំពេលណាដែលខ្ញុំឃើញអញ្ចឹងខ្ញុំធ្វើឲ្យក្នុងនាមខ្ញុំជាចុងភៅម្នាក់ខ្ញុំនឹកឃើញនៅមុខមហូបផ្សេងៗទៀតដើម្បីបង្កើតចេញមកដែលយើងយកសាច់ជ្រូកហ្នឹងជ្រូកព្រៃហ្នឹងគឺយកទៅផលិតបានជាម្ហូបម្ចានឬមួយក៏ច្រើនទៀតឧទាហរណ៍ដូចជាខ្ញុំធ្វើម្ហូបបារាំងអញ្ចឹងខ្ញុំអាចច្នៃយកផ្នែកពិសេសៗ
យកទៅធ្វើម្ហូបបានច្រើនមុខដែរខ្ញុំបានលេខ contact របស់កសិដ្ឋាននឹងហើយអញ្ចឹងខ្ញុំនឹងតាក់ទងមកគាត់ដើម្បីខ្ញុំសាកសួរទីមួយគឺអាចដឹងពីផលិតផលរបស់គាត់តើគាត់មានផ្នែកណាខ្លះដែលអាច support មកខ្ញុំបានខ្ញុំឃើញថាតាំងពីការចិញ្ចឹមការដាក់ចំណីឲ្យជ្រូកញ៉ាំក៏ដូចជារហូតមកដល់អត្តឃាតនេះខ្ញុំឃើញថាគឺមើលទៅគឺគាត់ធ្វើបានល្អបានអញ្ចឹងបើយើងនិយាយពីអនាម័យវិញគឺខ្ញុំឃើញថាបើប្រៀបធៀបពីសម័យមុនក៏ដូចបច្ចុប្បន្នខ្ញុំគាត់ថាយើងដើរទៅមួយជំហានទៀតហើយបាទមានន័យថាទាំងសុវត្ថិភាពក្នុងការយកសាច់នេះទៅធ្វើជាម្ហូបអាហារគឺធានាថាសុវត្ថិភាពបានល្អបាទស្រុកខ្មែរយើងត្រីគឺជាប្រភពម្ហូបអាហារតំណាងឋានៈជាតិយើងតាំងពីដើមឡើយមកបាទប៉ុន្តែក្រោយមកទៀតគឺយើងមានសត្វបាទសត្វពីមុនមកយើងមានលក្ខណៈជាធម្មជាតិប៉ុន្តែក្រោយមកទៀតយើងបានកែច្នៃចិញ្ចឹមធ្វើម៉េចឲ្យវាមានការគ្រប់គ្រងគ្រប់គ្រាន់នៅក្នុងទីផ្សារអញ្ចឹងគឺថាបើសិនជាយកទៅធ្វើជាម្ហូបអាហារជ្រូកព្រៃនេះគឺយើងកែច្នៃបានច្រើនបាទខ្ញុំឧទាហរណ៍ដូចជាឆាក្រវាញជាមួយនឹងជ្រូកព្រៃហើយនឹងលក្ខណៈបែបសម្លម្ជូរគ្រឿងស្លឹកតមូងជ្រូកព្រៃហើយនឹងឆាក្តៅផ្សេងផ្សេងខ្ញុំគិតថាវាមានសម្បូរបែបនៅក្នុងការកែច្នៃជាម្ហូបអាហារហ្នឹងបាទប៉ុន្តែគាត់ថាជ្រូកព្រៃនៅទីនេះគឺយើងយកមកបកាត់ពូជចិញ្ចឹមបែបលក្ខណៈស្របច្បាប់មិនមានការខុសច្បាប់ទេបាទអញ្ចឹងគឺមានការទទួលស្គាល់ពីអាជ្ញាធរដែនដីគ្រប់តំបន់ក៏ដូចជាមានការឆ្លងកាត់ឡាបូបានត្រឹមត្រូវខ្ញុំគិតថាវាសុវត្ថិភាពនៅក្នុងការយកទៅទទួលទាននៅក្នុងភោជនីយដ្ឋានអាហារដ្ឋានក៏ដូចជាផ្ទាល់ខ្លួនបាទសង្វាក់ផលិតកម្មនៅក្នុងការចិញ្ចឹមជ្រូកបាទដោយសារខ្ញុំជំនាញខាងទាហើយក៏មានភ្ញៀវជាច្រើនគាត់តែងតែសួរថាមានទាខ្វៃហើយមានជ្រូកអត់ដោយសារជ្រូកពួកយើងអត់ទាន់បានផ្ដោតប៉ុន្តែដល់តែពេលឮថាមានជ្រូកព្រៃវាប្លែកដែរបាទហើយក៏ច្បាប់ស្រុកយើងចំពោះជ្រូកព្រៃឬក៏សត្វព្រៃមានការហាមឃាត់ក៏យើងបារម្ភដែរលក់ការលក់សាច់ព្រៃប៉ុន្តែដល់តែពេលខាងកសិដ្ឋានយើងឮថាមានច្បាប់ទម្លាប់ត្រឹមត្រូវអញ្ចឹងក៏ថ្ងៃនេះមានកិត្តិយសមកមើលទៅក៏ឃើញថាមានសង្វាក់ផលិតកម្មមានស្តង់ដាមានការឡាបូចិញ្ចូវឡាបូអីត្រឹមត្រូវល្អអញ្ចឹងឆ្លងកាត់ការទស្សនកិច្ចលើកនេះក៏ឃើញថាមានផលប្រយោជន៍ច្រើនហើយក៏ខ្ញុំក៏គិតទៅលើចង់សាកល្បងយកមក design សិក្សាមើលថាតើនៅពេលដែលយើងយកជ្រូកព្រៃហ្នឹងយើងយកមកប្រឡាក់គ្រឿងហើយយើងយកមកខ្វៃយកមកអីមើលថាតើវាគុណភាពវាមិនដែរអញ្ចឹងក៏ស្របទៅតាមស្តង់ដារបស់តេះទាយើងខ្ញុំដែរបាទតេះទាមុននឹងជ្រើសរើសដៃគូសហការនៅក្នុងការគុតគង់ក៏យើងជ្រើសរើសដៃគូដែរអញ្ចឹងថ្ងៃនេះសង្ឃឹមថាក្រោយទស្សនកិច្ចនេះក៏យើងមានការសិក្សាជាមួយគ្នាជាបន្តទៀតបាទសម្បត្តិថានេះគឺជាលើកទី1ហើយដែលកសិដ្ឋានចិញ្ចឹមជ្រូកព្រៃមានជ្រូកច្រើនជាងគេនៅកម្ពុជាហើយមានច្បាប់ត្រឹមត្រូវពីមន្ត្រីជំនាញអាជ្ញាធរនិងបើថាការចិញ្ចឹមជ្រូកព្រៃទីនេះគឺមានទំហំជ្រូកមានចាប់ពីជ្រូកកើតរហូតដល់ជ្រូកដែលមានគេហៅថាមានផ្ទៃគេថាពពុះណាជ្រូកមានកូនចាជ្រូកកូនមានន័យថាវាមានខ្សែសង្វាក់នៃការចិញ្ចឹមតាំងពីតូចរហូតដល់ធំហើយអាចលក់ចេញជាសាច់បានទៀតអញ្ចឹងថាតើនឹងមានការសហការបែបណាទៀតយើងក៏នឹងជំរុញលើកទឹកចិត្តដែរប៉ុន្តែសំខាន់ទាំងទាំងនោះថាយើងគិតការពារពាក់ព័ន្ធទៅនឹងច្បាប់ទម្លាប់មួយចំនួនការបន្លំនៅប្រភពដើមនៃប្រភេទជ្រូកព្រៃជាជ្រូកកសិដ្ឋានឬក៏ជ្រូកយោចៃឬក៏បោបាញ់ខុសច្បាប់អីជាដើមនោះ